ការដែលយើងដាក់ចិត្តថាទៅស្រឡាញ់នរណាម្នាក់ប៉ុន្តែអាការស្រឡាញ់ហ្នឹងវាទៅបែកបាក់គ្នាទៅធ្វើឲ្យផ្លូវចិត្តរបស់គាត់ហ្នឹងគឺពិបាកនៅក្នុងការកាត់ចិត្តពីគេពិបាកនៅក្នុងការដកចិត្តពីគេមកវិញអឺពេលខ្លះគាត់ថាដូចពិបាកបងដល់ថ្នាក់ចង់ទៅបញ្ចប់ជីវិតចង់ទៅលោតទឹកអីក៏មានដែរអឺហេតុផលទាំងអស់នេះវាអាចថាមកពីយើងហ្នឹងដាក់ចិត្តដាក់កាយថាទៅស្រឡាញ់គេនោះដូចទៅវាលើសលប់ពេកណាពេលចឹងធ្វើឲ្យផ្លូវចិត្តរបស់យើងគិតថាបើសិនជាខ្វះគេបើសិនជាអត់គេទៅវាថាពិបាកនៅក្នុងការរស់នៅឃើញទេអូយរស់មិនកើតចង់ទៅបញ្ចប់ជីវិតចង់ទៅចងកអញ្ចឹងទៅសម្លាប់ខ្លួនអញ្ចឹងណានៅតាមដែលចិត្តរបស់យើងស្រឡាញ់គេខ្លាំងអញ្ចឹងទៅជួនកាលក៏ចិត្តតែគិតអញ្ចឹងក៏មានដែរក៏ប៉ុន្តែយើងត្រូវដឹងថាក្តីស្រឡាញ់ហ្នឹងបើកាលណាយើងមានកាន់តែច្រើនអាហ្នឹងដូចជានៅក្នុងធម៌ថាបើស្រឡាញ់ខ្លាំងຕົកខ្លាំងណាហ្នឹងវាជាធម្មតាតែมันបានអីដូចបំណងដែលយើងប៉ងប្រាថ្នាចង់បានអាហ្នឹងវាកើតទុកអញ្ចឹងហើយយើងត្រូវត្រៀមចិត្តថាអ្វីៗនៅក្នុងលោកនេះមិនមែនថាបានមកដល់ដៃយើងហើយវាថិតថេរនៅជាមួយយើងរហូតទេអត់ទេបើទោះបីបានមកជាគូជីវិតជាមួយយើងនឹងក៏ដោយអូយស្រឡាញ់ណាគាត់ឃើញគាត់ល្អជួនកាលបានគ្នាមិនបានប្រមាណហ្នឹងក៏អស់ជីវិតទៅបានគ្នាមិនបានប្រមាណហ្នឹងក៏ចែកផ្លូវគ្នាទៅបានតែមួយគ្រាបានតែមួយគណៈអញ្ចឹងទៅអញ្ចឹងអ្វីៗយើងខ្លួនឯងហ្នឹងក៏ត្រូវចេះរៀនត្រៀមចិត្តសម្រាប់ខ្លួនឯងទៅហើយបើស្រឡាញ់ខ្លាំងប៉ុណ្ណាតែទៅថ្ងៃមុខបន្តិចទៅអាចអាចនឹងព្រាត់អាចនឹងបែកអាចនឹងអឺចាក់ចេញពីគ្នាហ្នឹងវាជាធម្មតាសម្រាប់សត្វលោកនេះអញ្ចឹងมันមានអ្វីថិតថេរទេ។